ពួកយើងទាំងអស់គ្នាឈប់ប្រងើយកតាយទៀតហើយពួកយើងទាំងអស់គ្នាភ័យអត់លើកហើយដូច្នេះយើងនឹងកាពីនឹងសង្គ្រោះជាតិរបស់យើងឲ្យរួចផុតពីគ្រោះមហន្តរាយសូមអរគុណអរគុណ
ខ្ញុំជាបឋមខ្ញុំឈ្មោះអាមមីសូមថ្លែងអំណរគុណចំពោះអាយដាមយឹមសវណ្ណនិងសូមកោតសរសើរនិងគាំទ្រនៅវិរៈភាពរបស់អាយដាមព្រមទាំងគណៈបកសង្គ្រោះជាតិទាំងមូលហើយនឹងប្រជារាស្ត្រខ្មែរទាំងមូលនៅក្នុងស្រុកដែលបានត្រូវឡើងតស៊ូដើម្បីសិទ្ធិសេរីភាពនិងយុត្តិធម៌ការពារអធិបតេយ្យភាពនិងទឹកដីរបស់ប្រទេសខ្មែរយើង ជាសំឡងពោមិនមែនជាសំណួរទេពីមួយចំពោះយើងទាំងអស់គ្នាតើតើយើងគួរប្រើពាក្យថារដ្ឋាភិបាលបណ្ដោះអាសន្នឬមួយយ៉ាងណាហើយដូចបានគេយើងថាគួរប្រើរដ្ឋាភិបាលបណ្ដោះអាសន្នពីព្រោះថារដ្ឋាភិបាលដែលគ្រប់គ្រងរដ្ឋថ្ងៃនេះវាខុសច្បាប់ទៅហើយបើគេយើងប្រើពាក្យថារដ្ឋាភិបាលដឹកនាំដោយហ៊ុនសែនដោយគ្មានប្រើពាក្យបណ្ដោះអាសន្នថាដូចជាយើងទទួលស្គាល់ នឹងជាសំណួរពោទី1ហើយទី2ចង់សុំសួរដល់លោកប្រធានគណៈបកសង្គ្រោះជាតិផ្នែកអាមេរិកខាងជើងក្តីឬក៏រដ្ឋដទៃទៀតក្តីថាតើមានទំនាក់ទំនងទៅខាងរដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកដែរឬក៏ប្រតិភិឬក៏ខាង House Representative របស់សហរដ្ឋអាមេរិកដែរឬទេ ចំពោះការតស៊ូមតិការទៅធ្វើបាតកម្មនៅមុខអង្គការសហប្រជាជាតិក្តីនៅទីក្រុងវ៉ាស៊ីនតោនDCក្តីវាជារៀបភាពនឹងការចូលរួមក្នុងការកសាងស្រុកប្រទេសហើយប៉ុន្តែយើងទាំងអស់គ្នាដឹងអាចថាបើសិនជារដ្ឋាភិបាលគេអត់មានបានទទួលអ្វីពីយើងជាពិសេសគឺសម្ពាធពីយើងទាំងអស់គ្នាដែលជាអ្នកមានសញ្ជាតិជាអាមេរិកហើយយើងបានបង្គន់បង្អាលនៅទីនេះ បើយើងគ្មានសម្ពាធទេគេមិនហាក់ដូចជាមិនសូវជាយកចិត្តទុកដាក់ទេនេះជាចង់សួរថាតើយើងមានសកម្មភាពអ្វីដែរឬទេនឹងទី1បើមិនតាន់មានទេតើយើងគួរធ្វើទេបើមានហើយក៏សូមមេត្តាដឹកការដើម្បីឲ្យយើងខ្ញុំបានអនុញ្ញាតនឹងសំណួរមួយទៀតចំពោះថាខ្ញុំមិនដឹងថាអត់ទៅហើយជានិន្នាឬកញ្ញាឬក៏អ្នកស្រីទេតើអ្នកជើងមកពីខាងPhiladelphiaបានមានប្រសាសន៍ថា ចង់បានហត្ថលេខានៅអង្គការសហប្រជាជាតិហើយទៅស្រុកខ្មែរផងពីព្រោះថាអាមេរិកយើងនេះអាចធ្វើជាស៊ីតដូនស៊ីតិសិនបានបាទតាមខ្ញុំដឹងពីមុនមកខ្ញុំស្រាប់ស្រាវជ្រាវដែរព្រោះខ្ញុំមានការចោទរំផាត់ដែរគេហាក់ដូចជាមិនទាន់បានអនុញ្ញាតឲ្យយើងមានតាមសិទ្ធិជាតិជាខ្មែរនឹងធ្វើជាដូនស៊ីតិសិនឈិបនៅឡើយទេតើនាងបានដឹងហើយច្បាស់ហើយឬនៅបើបានក៏សូមចែករំលែក បើមិនទាន់មានសិទ្ធអាចធ្វើជាលូសិនបានទេតែយើងគួរធ្វើយ៉ាងណាដើម្បីឲ្យសភាអនុម័តច្បាប់នឹងដើម្បីឲ្យយើងមានលូសិនសិនឈិបដើម្បីយើងអាចទៅសុំសិទ្ធនៅខាងស្រុកខ្មែររបស់ស្ថាប័នសូមអរគុណសូមអរគុណលោកអ្នកបានផ្ដល់នៅអនុសាសន៍យើងអាចប្រើពាក្យចេះថារដ្ឋអំណាចដែលរដ្ឋអំណាចដែលដឹកនាំដោយគណៈបកប្រជាជន ក្រមបញ្ជារបស់គណៈបកប្រជាជនយើងអាចប្រើអញ្ចឹងយើងមិនធ្វើទោសទោសបណ្ដោះអាសន្នក៏ជាការទទួលស្គាល់ថាមានដែរអញ្ចឹងឥឡូវនេះគឺគ្មានរដ្ឋាភិបាលយើងអាចប្រើថារដ្ឋអំណាចដែលដឹកនាំដោយគណៈបកប្រជាជនជារដ្ឋអំណាចគ្រាន់តែជាអង្គភាពមួយដែលគាត់ប្រើប្រាស់អំណាចឧទាហរណ៍ដូចជាកងទ័ពបាញ់កម្មករបាញ់អីហ្នឹងគឺជារដ្ឋអំណាចអរគុណឯកឧត្តមខ្ញុំសូម សូមគោលមីក្រូឲ្យបងជាកំលីបាទសូមជឿសូមអរគុណបងដែលបងមានសំណួរមកថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិធ្វើប្រកាន់ជើងទន្ទឹមនឹងខ្ញុំសូមជម្រាបបងប្អូនទាំងអស់ដែលបងប្អូនយើងបានចំណាយពេលវេលាហើយថវិកាទៅធ្វើបាតកម្មពីបីដងនៅមុខអង្គការសហប្រជាជាតិ ក៏ដូចជាបងប្អូនយើងធ្វើបាតកម្មនៅមុខសេតាវិមាននៅរដ្ឋធានីវ៉ាស៊ីនតោនDCក៏ដូចជាបងប្អូនយើងធ្វើបាតកម្មនៅតាមរដ្ឋនានាហើយរាល់ពេលដែលបងប្អូនយើងធ្វើបាតកម្មហ្នឹងគឺយើងមានមានធ្វើញត្តិដើម្បីទៅមន្ត្រីរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកក៏ដូចជាមន្ត្រីអង្គការសហប្រជាជាតិ គឺយើងបានទៅជួបជាមួយនឹងខាង Human Rights ហ្នឹងហើយដែលមានអ្នកស្រីចាន់សេងហើយនឹង
ក្រុមប្រតិភូយើងមួយចំនួនបានចូលទៅដល់ការិយាល័យអង្គការសិទ្ធិមនុស្សដើម្បីបញ្ជូនញត្តិទៅដល់អង្គការសហវិជ្ជាក៏ដូចជាញត្តិដែលយើងបានធ្វើទៅសភាអមេរិកប្រទេសទៀតទន្ទឹមនឹងយើងមានបងប្អូនយើងនៅតាមរដ្ឋនានានៅគឺយើងបានធ្វើយុទ្ធនាការពីរបីគឺទីមួយយើងធ្វើញត្តិទីពីរបងប្អូនយើងនៅតាមរដ្ឋនានាក៏បានទៅជួប ជាមួយនឹងអ្នកតំណាងរាស្ត្រនៅមណ្ឌលបកគាត់នៅតាមរដ្ឋនីមួយៗហ្នឹងដើម្បីទាមទារឲ្យគេយកចិត្តទុកដាក់អំពីការជិះជាន់ការបាញ់សម្លាប់របស់រដ្ឋាភិបាលហ៊ុនសែនហ្នឹងមកលើកម្មកបរបស់យើងកាលពីថ្ងៃទី3ទី2ទី3ខែ1កន្លងទៅនេះគឺយើងបានធ្វើដូច្នេះយើងធ្វើសកម្មភាព ជាបាតកម្មហើយនឹងញាត់ហើយទៅជួបអ្នកតំណាងរាស្ត្ររបស់យើងទន្ទឹមនឹងថ្នាក់ដឹកនាំយើងដែលមានលោកប្រធានសមាជិកក៏ដូចជាលោកអនុប្រធានគណៈកម្មការនឹងក៏តែងតែជំរុញផ្នែកការទូតនឹងទៅប្រទេសនានាជាច្រើនដើម្បីជួយធ្វើការឲ្យគេធ្វើការជាសង្កត់ទៅរដ្ឋាភិបាលរបស់លោកហ៊ុនសែនសូមអរគុណសូមអរគុណបងជួយពន្យល់បាទបន្តទៅទៀតគឺ បាទសូមជម្រាបលំបាញ់មិញនេះគឺថាយើងទទួលបានជោគជ័យខ្លាំងនៅលើឆាកអន្តរជាតិអង្គការសហជីវជាតិក៏មិនទទួលស្គាល់រដ្ឋាភិបាលរដ្ឋអំណាចដែលដឹកនាំដោយគណៈបព្វជិជនទាំងនេះសហរដ្ឋអាមេរិកក៏បានអនុម័តច្បាប់កាត់ជំនួយហើយអង្គការសហជីវជាតិ ការជំនិតសេងក៏គាត់ធ្លាប់ធ្លាប់ធ្លាប់ទៅធ្វើការងារការទូតនឹងដែរក៏ដាក់នឹងជំរាបបន្ថែមប្រទេសសហគមន៍អឺរ៉ុបថ្មីថ្មីនេះគឺចេញញត្តិឲ្យគ្រប់គ្រងដោះស្រាយបញ្ហាដោយសន្តិវិធីហើយជាពិសេសគេបានរដ្ឋាភិបាលសហគមន៍អឺរ៉ុបបានបញ្ឈប់មិនផ្អាកការផ្ដល់ជំនួយទៅឲ្យរដ្ឋាភិបាលបច្ចុប្បន្នដោយរងចាំឲ្យធ្វើម៉េចឲ្យគណៈបកសង្គ្រោះជាតិចូលប្រជុំសភាហើយ ខាងប្រទេសអូស្ត្រាលីប្រទេសជប៉ុនប្រទេសចិនខ្ញុំបានជម្រាបបងប្អូនមិញអញ្ចឹងគឺផ្លាស់ប្ដូរចំហគឺមុនគេមិនចង់ជជែកជាមួយគណៈបកប្រឆាំងទេប៉ុន្តែឥឡូវនេះគឺថាទីកន្លែងណាដែលថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិអញ្ជើញទៅគឺមានការទទួលជាលក្ខណៈជាលក្ខណៈផ្លូវការទាំងទាំងពលសភាទាំងសភាទាំងរដ្ឋាភិបាលនៃបណ្ដាប្រទេសទាំងអស់នោះអញ្ចឹងឃើញថាការទូតយើងគឺ យើងទទួលបានជោគជ័យក្នុងកិច្ចការដឹកនាំគណៈបកសព្វថ្ងៃក៏ដូចជាការដោះស្រាយបញ្ហាជំរឹះដែលយើងត្រូវជ្រើសរើសយកគឺយើងសុទ្ធតែបានពិភាក្សាជាមួយនឹងអ្នកការទូតជាយើងមានក្រុមការងាររបស់យើងមានអគ្គនាយកដ្ឋាននៃទំនាក់ទំនងសាធារណៈដែលដើរតួនាទីក្នុងការតេតតូងជាមួយនឹងការទូតជំរាបគាត់ឬមួយក៏ក្តាប់នៅអារម្មណ៍អនុសាសន៍ពីបណ្ដា សហគមន៍អន្តរជាតិដើម្បីអ្វីធ្វើម៉េចកុំឲ្យអ្វីដែលយើងធ្វើហ្នឹងគឺវាមានការប៉ះឬមួយមានការជំទាស់ទៅនឹងចរន្តពិភពលោកអញ្ចឹងហើយយើងមិនមែនធ្វើអ្វីដោយចិត្តរបស់យើងទេយើងស្ទាបស្ទូងទាំងទឹកចិត្តប្រជាពលរដ្ឋនៅក្នុងប្រទេសហើយក៏យើងស្ទាបស្ទូងសហគមន៍អន្តរជាតិផងដែរដូច្នេះយើងត្រូវទាមទារការគ្រប់គ្រងធ្វើម៉េចទៅដល់ការគ្រប់គ្រងទាំងការគ្រប់គ្រងនៅក្នុងស្រុកទាំងការគ្រប់គ្រងនៅក្នុងអន្តរជាតិ
ងបាទសូមអរគុណសូមនៅនៅអរគុណអាយដាមបន្តមកសូមបងខេនឆ្លើយនៅសំណួរបងតាំងណាមីបាទអរគុណបងតាំងណាមីដែលបានសួរពីសកម្មភាពរបស់គណៈបក្សសាខាថាតើមានដំណើរការយ៉ាងម៉េចតើតើមានសកម្មភាពអ្វីខ្លះដែលជំរុញឲ្យរដ្ឋាភិបាលអាមេរិកជួយដល់ប្រទេសកម្ពុជាឬក៏ដាក់សម្ពាធទៅប្រទេសរដ្ឋាភិបាលហ៊ុនលោកហ៊ុនសែនដោះស្រាយបញ្ហានៅប្រទេសកម្ពុជាខ្ញុំសូមជម្រាបថាលទ្ធភាពនៃការទំនាក់ទំនងជាមួយសមាជិកព្រឹទ្ធសភាក៏ដូចជាសមាជិកក៏ដូចជាអ្នកតំណាងរាស្ត្ររបស់យើងនៅរដ្ឋរ៉ូដអាយឡង់ពុំមានភាពទូលំទូលាយច្រើនពេកទេក៏ប៉ុន្តែគណៈកម្មការរបស់យើងនៅរដ្ឋរ៉ូដអាយឡង់បានព្យាយាមហើយយើងមានឱកាសបានព្យាយាមទៅជួបលោក Sheldon Whitehouse ដែលជា Senator ពីរដ្ឋ Rhode Island គេពុំបានមានឱកាសជួបយើងផ្ទាល់ទេក៏ប៉ុន្តែយើងបានបញ្ជូនជាលិខិត
ខ្ញុំសូមជម្រាបសួរដល់ប្រធានសភាអ្នកស្រីសំរិទ្ធិនិងសូមជម្រាបសួរដល់ប្រធានសភាអ្នកស្រីសំរិទ្ធិនិងសូមជម្រាបសួរដល់ប្រធានសភាអ្នកស្រីសំរិទ្ធិនិងសូមជម្រាបសួរដល់ប្រធានសភាអ្នកស្រីសំរិទ្ធិនិងសូមជម្រាបសួរដល់ប្រធានសភាអ្នកស្រីសំរិទ្ធិនិងសូមជម្រាបសួរដល់ប្រធានសភាអ្នកស្រីសំរិទ្ធិនិងសូមជម្រាបសួរដល់ប្រធានសភាអ្នកស្រីសំរិទ្ធិនិងសូមជម្រាបសួរដល់ប្រធានសភាអ្នកស្រីសំរិទ្ធិនិងសូម
hay khom tu skol tha kana pak samruchit no Rhode Island sakha roba jeung mien ka khvak khat no phnaek thun thien chi pse thun thien manu ko doy chi thun thien dat te ti dai doy chai ba bong mien dang tha mien thun thien avai de aach chuay kana pak samruchit jeung Rhode Island chuay chumruing yang mai ao mien tamnak tamnong chmuay senator ko doy chi congressman khnyom som svakum hai som chuay chumruing phong duchne jeung chuay khnie ma dai me chueng dambei chea prachaot khmai ruom hai jeung pisa angle nou songkom ni ke chran te nyei tha it's not what you know it's who you know so that's true so ba bong skol bo kul na da mien tumneak tumnong lo chmuay congressman chmuay senator hai jeung aich mien lathaphiep te chuu ban keu jeung phiem te chuu chneik pe na ko jeung phiem te ban hai samrap chiet keu jeung khmien mien khmien dei pi pak te sae ba ke pdal akas ao jeung som okun chapuo sit ka bo chnaot chbab ba meuk ka nang ke tha ao jeung mien due citizen ke ot mien nyei tha prate na mien prate na ot hai ke tha jeung aich mien due citizen hai khnyom khnyom mien document pe chom ni khnyom nang som bo san om mien email khnyom nang ba chiu ta ai om ba ot te khnyom nang som address khnyom phnya chiu lok om cha man tram ta kalai nang mien ma section no vi nyei tha who can stand as a candidate in other country to stand for doi tha president a senate and jeung man tram ta jeung aich bos chnao te kan che kan sanchiet pi bos chnao te jeung aich te thveu che tamnang rieh nou man men tram ta srok khmae bo san che jeung chok te srok te tei tiet jeung aich nae te dak chmuoh rot thveu che sapie rumoy lahot ta dal president អមេកាំងក្រំតាគេមិនឲ្យយើងមកធ្វើ president គេបើយើងអាចធ្វើដល់សភាផងគេទៅដល់ state លោកទៅដល់ state ចាបាត់មិនសមរងតលោកអង្គយកហ្នឹងចាមកពីរឿងអង្គការសហវិជ្ជាថាអង្គលោកអង្គសួរថាតើយើងនៅតាម state នេះយើងបានណែគណៈបសុន្ទ្រយើងបានធ្វើអីខ្លះខ្ញុំបានធ្វើដំណើរទៅ Capital State 2ដងអាហ្នឹងសម្រាប់ខ្ញុំនៅ Pennsylvania បើអស់លោកនៅតាម state ណាលោកគួរតែទៅជួប representative ទៅតាម state យើងប៉ុន្តែពេលដែលខ្ញុំទៅ Capital Hill ហ្នឹងបាន2ដងខ្ញុំបានជួប Congress របស់ខ្ញុំ state Pennsylvania ហ្នឹងខ្ញុំបានជួបគាត់4នាក់ Tom Congress Tom Marino Congress Bob Brady and មួយទៀត Congress but Mitch Patrick ចា៎ប៉ុន្តែពេលដែលយើងមានឱកាសចូលទៅដល់ Capital Hill ហ្នឹងយើងយកញាក់យើងហ្នឹងយើងដាក់តាម office ដទៃទៀតប៉ុន្តែយើងអត់បានជួបគេទេចា៎ក៏យើងត្រូវតែញាក់យើងឥឡូវយើងខ្ញុំសូមបកមកនិយាយពីរឿងពេលដែលយើងទៅបកកម្មខ្ញុំបានចូលទៅជួបអង្គការសហជីវជាតិតាមពិតទៅខ្ញុំបានចូល3ដងហើយម្ដងនោះយើងអត់មានទៅបាតកម្មទេប៉ុន្តែវាជា Human Right Day ហ្នឹងវាប៉ះនឹងយើងនឹងចំនឹងពេលដែលយើងធ្វើបាតកម្មទៅស្រុកខ្មែរអញ្ចឹងទៅគេអញ្ជើញយើងទៅឲ្យ celebrate a Human Right Day so ខ្ញុំបានចូលទៅជួបគេថ្ងៃហ្នឹងយើងនិយាយពីរឿងសិទ្ធិមនុស្សទាំងថ្ងៃហ្នឹងយើងអត់បាននិយាយពីរឿងនៃការបោះឆ្នោតអីអញ្ចឹងទេយើងនិយាយពីរឿងសិទ្ធិខ្ញុំបានប្រៀបធៀបសិទ្ធិមនុស្សពីរឿងណែលោកជាមយាតម្កាលហ្នឹងគាត់ត្រឹមតែមានខអាក់សិដិនមានគ្រោះថ្នាក់ឡើងចាសំអខអាក់សិដិនណែគាត់សម្រាប់ស្ត្រីម្នាក់ប៉ុន្តែនោះវាយើងគិតថាជាជីវិតពីរព្រោះយើងនៅកៀងគាត់មកពីគាត់មានតម្ងន់ញ៉ាំទៅខ្ញុំថាដោយសារគាត់មានណែអំណាចតែសារគាត់មានអំណាចគាត់មានប្រកាសគាត់សម្លាប់មនុស្ស2នាក់ហើយគេអត់ទាន់ចាប់គាត់បានមួយថ្ងៃហើយគាត់អត់មានទាន់ចូលណែគាត់
តែមានគៀបបានថ្ងៃទេតែខ្ញុំប្រៀបធៀបទៅអ្នកអ្នកស្រីយ៉ងបុប្ផាគាត់ជាស្ត្រីម្នាក់គាត់ក្រំតាគាត់ជាស្ត្រីដែលជំនួសរឿងដីធ្លីគាត់គាត់តែចង់ចោលសុំទីដីផ្ទះរបស់គាត់នឹងដើម្បីគាត់យកមកណែរបស់គាត់នឹងដើម្បីគាត់យកមកជីវភាពគ្រួសារគាត់អត់នឹងគេប្រឆោតគាត់ចាប់គាត់ដាក់គុកដល់តាមមួយឆ្នាំ5ខែតើចាពួកខ្ញុំប្រៀបធៀបនឹងជីវគាត់ស្ដាប់ហើយខ្ញុំប្រៀបធៀបទាំងលោកមួយនៅនៅខែអីនោះដែលគាត់កាត់បានគេ3អ្នកគាត់នោះខ្ញុំជិះជប់មិនដាច់ជប់មិនដាច់គាត់នោះខ្ញុំចាំហើយខ្ញុំប្រៀបធៀបអញ្ចឹងទៀតថាបាញ់គេ intend to kill 3អ្នកស្ត្រីហើយតឡាការនោះមកវា cause a lot of controversy វាជាពលរដ្ឋយើងណែគាត់បះបោគាត់មិនសុខចិត្តចឹងទៅក៏តឡាការហ្នឹងគេកាត់ទោសឲ្យគាត់ជាប់ទោសប៉ុន្តែយើងសួរថាតើណែរដ្ឋាភិបាលហ្នឹងធ្វើទេតាមទៅចាប់គាត់ទេរហូតមកដល់ថ្ងៃនេះគឺថាអត់ចា៎ស so, ្រីយើងបានទៅជារៀបអស់នឹងទៅគាត់យក petition យើងគាត់យកអ្នកសំណរឿងឥឡូវខ្ញុំសូមមកជារៀបពេលដែលយើងតបតកម្មឲ្យតែលើការយើងចូលតបតកម្មយើងបកលញាក់ឲ្យគេអ្នកគាត់មើលហើយគាត់ថាគាត់ដឹងរឿងអស់នឹងពីព្រោះថាស្រុកខ្មែរនេះជាស្រុកមួយដែលគេដាក់អង្គការសហវិជាជីវៈយូរជាងស្រុកដតីស្រុកណាដតីទៅទៀតគឺថាអង្គការសហវិជាជីវៈនៅប្រចាំស្រុកខ្មែរនឹងតាំងពី93មកហើយគេដឹងចរិតលោកហ៊ុនសែនណាស់គេដឹង behavior គាត់ណាស់ចាគេស្គាល់ហើយតែគាត់ទទួលទៅគឺថាគេថាមិនឯងគេអត់ធ្វើការពីព្រោះចុងក្រោយតែពេលចុងក្រោយហ្នឹងគាត់មានចង់គេថាអត់ចិត្តខ្ញុំតែគាត់ថាអ្នកឯងចូលមកអ្នកឯងនិយាយធ្វើនឹងថាពួកខ្ញុំហ្នឹងអត់ធ្វើការយូអូយសេWe want you to do this. We want you to do that. គាត់ថាដឹងទេណែពេលចុងក្រោយនេះលោកសូយ៉ាសុភនីជួបលោកហ៊ុនសែនដល់13ម៉ោងហើយគាត់ថាអ្នកឯងទិញទៅដល់ What do you think they talk about? មានន័យថាគេដាក់សម្ពាធទៅលោកហ៊ុនសែននឹងសម្បើមកហើយថ្ងៃនេះខ្ញុំយកទាំងរូបថតទៀតថ្ងៃនេះជាបាតកម្មចុងក្រោយស្នូផងអីផងខ្ញុំថាតាមពិតទៅខ្ញុំអត់ចង់អ្នកជើញណែបងប្អូនខ្មែរយើងមកឈោកដាលស្នូ5ម៉ោងអញ្ចឹងទេតកក់គាត់ចាស់ផងអីផងតែនេះជាទឹកចិត្តរបស់គាត់គាត់មានតែសួរខ្ញុំថាថ្ងៃណាគាត់ទៅបាតកម្មគាត់ស្គប់ចង់ទៅខ្ញុំថាគាត់ចង់មកហើយគាត់មកអស់ទាំងថវិកាគាត់អស់ទាំងពេលវេលាហើយគាត់មកឈោកដាលស្នូ5ម៉ោងហើយគឺថាគាត់អត់មាន complain ទេគាត់ not one time complain ថាគាត់តែលងាតិចចិត្តទៅគាត់ថាគាត់យល់ហើយរូបភាពមួយណារូបថតមួយណាគេខ្ញុំបើកបង្ហាញគាត់ពីរឿងវាយដំលោកសង្ស្លាប់ណែបងប្អូនបងប្អូនប្រមាណអ្នក4អ្នក5អ្នកហ្នឹងគឺថាបង្ហាញអស់ឲ្យតែរូបមួយភាពមួយណាយើងបើកគាត់ថាគាត់ I saw that គឺថារូបមួយណាក៏គាត់ឃើញទាំងអស់មានន័យថាណែគាត់នេះណាអង្គការសហជីវជាតិនៅស្រុកខ្មែរហ្នឹងគេតាមដានអ្វីដែលណែរដ្ឋាភិបាលថឹកសពថ្ងៃនេះធ្វើមកលើបងប្អូនយើងណាចង់បញ្ឈប់គេប្រាប់យើងថាគេចង់ឲ្យយើងជួចរចាជួចរចានោះមិនមែនថាឲ្យយើងទៅចោះចាញ់ទេគេចង់ឲ្យយើងចូលទៅអង្គុយរួមតុជាមួយគ្នាដើម្បីយើងទាអ្វីដែលយើងចង់បាន It's not asking you to take a step back It's asking you to sit down and ask him what you want.ចា៎អញ្ចឹងទៅគាត់ទទួលញាក់ហ្នឹងហើយញាក់ហ្នឹងគាត់ថាគាត់នឹងបញ្ជូនទៅលោកវ៉ែនធីមូនហើយចា៎ហើយមែនថ្ងៃបន្ទាប់មកខ្ញុំអ៊ីមែលទៅអរគុណគាត់ថាដែលគាត់យកពេលវេលាដែលសំខាន់របស់គាត់ហ្នឹងមកជួបណែគណៈបាសសង្គ្រោះជាតិយើងអញ្ចឹងទៅគាត់ក៏តបមកថាឥឡូវញាក់នេះឯងទៅដល់ដៃលោកវ៉ែនធីមូនហើយខ្ញុំជារៀបលោកអំធម្មតាយើងយកញាក់ទៅគេទទួលគេអរគុណយើងយើងនេះជួបគេបាន10មិនិត5 10មិនិតយើងចេញមកវិញគឺថាស្ងាត់ត្រឹមហ្នឹងលើនេះគេប៉ាល់ហ៎គេប្រាប់យើងថាញាក់យើងទៅដល់ណាគេអរគុណដល់បងប្អូនខ្មែរយើងដែលខំគេឃើញតែថាទឹកចិត្តតែគាត់ទៅឈរកណ្ដាលស្នូហ្នឹងគឺជាការមួយតែយើងទៅដាក់សម្ពាធលើ
សម្ពាធដែលដែលបងប្អូនពីស្រុកខ្មែរនោះក៏ដាក់មកហើយស្រាប់បាទជាដំបូងខ្ញុំបាទក៏សូមជម្រាបសួរដល់ឯកឧត្តមអ្នកតំណាងរាជបាទខ្ញុំក៏មិនដឹងថាឯកឧត្តមអ្នកតំណាងរាជនៅមណ្ឌលណាទេបាទសូមឯកឧត្តមជម្រាបដល់ខ្ញុំបាទផងដែរភ្នំពេញបាទអ្នកតំណាងរាជនៅមណ្ឌលភ្នំពេញហើយក៏សូមជម្រាបសួរដល់ឯកឧត្តមដែលជាវាគ្មិនទាំងអស់ទាំង5រូបដែលមានវត្តមានទីនេះហើយក៏ដូចជាបងប្អូនពលរដ្ឋទាំងអស់ដែលមានវត្តមានទីនេះផងដែរបាទហើយខ្ញុំថ្ងៃនេះខ្ញុំមានអារម្មណ៍រំភើបរីករាយណាស់ជាលើកទី1របស់ខ្ញុំជាអ្នកសិល្បករខ្មែរដែលមកពីប្រទេសកម្ពុជាតែខ្ញុំបានអាចចូលក្នុងអង្គសមាគមដែលមានបកដែលតំណាងនៅឆន្ទៈរិះបិទប្រកាសខ្ញុំគ្មានអ្វីច្រើនទេដែលខ្ញុំចង់និយាយថាខ្ញុំជួចចិត្តមែនទែនបាទខ្ញុំចង់សួរដល់ឯកឧត្តមថាចេះបើសិនជាគណៈបកសង្គ្រោះជាតិបានសម្រាប់ដំណងក៏ដូចជាបានដឹកនាំប្រទេសជាតិយើងចង់សួរដល់ឯកឧត្តមថាតើគោលការណ៍យោបល់គោលនីតិរបស់គណៈបកមានគោលការណ៍យ៉ាងខ្លះនៅក្នុងការដែលគេថាជួយជ្រោមនៅផ្នែកវិស័យសិល្បៈជាតិយើងដើម្បីឲ្យវិគុណការដើម្បីឲ្យប្រទេសវិឆាអន្តរជាតិបានទទួលស្គាល់ពីព្រោះថាក្នុងនាមខ្ញុំជាសិល្បករម្នាក់ខ្ញុំមានអារម្មណ៍តឹងតឹងណាស់ហើយហាក់បីដូចជាខ្ញុំមានអារម្មណ៍មួយថាមិនស្រួលទេនៅពេលដែលយើងទៅណាមកណាតែងតែសម្ភាសន៍តែងតែសួរមកយើងដល់ពីស្ថានភាពគ្រប់ប្រទេសរបស់ខ្ញុំចង់ឲ្យប្រទេសជាតិយើងជាជាតិយើងមិនថាជាអ្នកជំនួយដូចជាអ្នកធ្វើការហើយដូចជាសិល្បករដូចជាសាស្ត្រាចារ្យមិនថាប្រទេសថៃមិនថាប្រទេសភូមាក៏ដូចជាម៉ាឡេស៊ីឥណ្ឌូនេស៊ីសិង្ហបុរីទៅណាមកណាគឺដើរខាងសេរីមកប្រទេសយើងទៅណាមកណាសំភារហាក់ដូចយើងដូចជាចប់ទៅមិនចឹងចង់ស្ពើជំនួយអាយបងថាបើសិនជាគណៈបកសង្គ្រោះជាតិតែជាគណៈបកមួយដែលបង្ហាញគឺជាគណៈបកមួយដែលដឹកនាំនៅអង្គការទៀតរិះពិតប្រកបហើយក្រុមរបស់ខ្ញុំក៏ខ្ញុំចង់ជម្រាបសួរឯកឧត្តមតែប៉ុណ្ណេះហើយពីបញ្ហារឿងអ្វីផ្សេងគឺបងប្អូនពលរដ្ឋទាំងអស់ហើយថាអំណាចរបស់ថ្ងៃនេះគឺយ៉ាងនេះគឺខ្ញុំទាំងអស់ហើយថាវាមានមិនជាប្រកបដោយយ៉ាងម៉េចបាទនេះខ្ញុំក៏ចង់សួរតំណាងអសិល្បៈកសិល្បៈកានីកម្ពុជាយើងដែលមកសម្ដែងទីនេះតាមពិតទៅខ្ញុំទៅត្រឡប់ទៅកាលីហ្វ័រញ៉ាវិញនៅថ្ងៃស្អែកហើយថ្ងៃនេះខ្ញុំទៅសម្រាប់ប៉ុន្តែបងប្អូនបងសិស្សដែលជាម្ចាស់ហាងនេះក៏បាននិយាយថាមានអង្គសមាគមមួយក៏ដូចជាអង្គសខាសិលាដែលបានជួយជុំនៅបងប្អូនដែលថាគាំទ្រគណៈបសុខជាតិក៏ដូចជាមានវត្តមានពីឯកឧត្តមនិងយំសវណ្ណដែលជាអគ្គលេខាធិការគណៈបសុខជាតិខ្ញុំទីខ្ញុំមកសូមបងប្អូនបងសិស្សជាកម្មវិធីផលវិជ្ជាក្នុងជួយដោយទឹកចិត្តគ្មានឆោតមួយរៀលបាទបាទខ្ញុំជាជំនួយរបស់ខ្ញុំបាទខ្ញុំជាជំនួយរបស់ខ្ញុំប្រចាំរដ្ឋកម្មអេសអឹមដែលតកែខ្ញុំនៅឯខាងកូរ៉េខាងខាងតែវិញនៅក្នុងទៅថាតាមបទហើយដោយសារថាភាពអនាគតនៃការចម្លងគ្រប់ទីនៃរដ្ឋាភិបាលរបស់យើងដូចជាការសង្គមរបស់យើងវាអនាគតទៅហើយខ្ញុំសង្ឃឹមថាគណៈបសុខជាតិមានឥទ្ធិពលរបស់ជាមានផលវារហូតតទៅហើយក៏ដូចជាគណៈបនេះតំណាងឲ្យរដ្ឋាភិបាលរបស់យើងទោះត្រូវនៅលទ្ធិជាតិបកប្រកបប្រទេសកម្ពុជាវិញផងដែរបាទអរគុណបងប្អូនទាំងអស់បាទសូមអរគុណខ្ញុំតាមនាមគណៈបសុខជាតិមានមោទនភាពខ្លាំងមែនទែនពីមុនឆ្នាំ2013មិនមានសិល្បករណាមកចូលរួមចំណែកជាមួយគណៈបក្សសង្គ្រោះជាតិទេគឺថាម្នាក់គាត់មិនហ៊ានដោយសារមានការគៀបសង្កត់ហើយដែលវាប៉ះពាល់ទៅដល់ផលប្រយោជន៍របស់គាត់ខ្ញុំសូមលើកឧទាហរណ៍មួយបើសិនជាអ្នកនោះហ៊ានគ្រប់គ្រងគណៈបក្សប្រឆាំងទោះជាជើងប្រុសប៉ុណ្ណាក៏ដោយជួជារូបសម្បត្តិគាត់នឹងគឺថាតាក់ទាញយ៉ាងម៉េចក៏ដោយក៏ខាងទូរទស្សន៍នឹងគេដេញគាត់មិនឲ្យគាត់ធ្វើការនេះមានការរើសអើងខ្លាំងមែនទែនសូម្បីតែឡារីប្រហែលជាបងអូនស្គាល់ហើយឡារីនឹងគឺជាតួអង្គមួយដែលផ្សាយពាណិជ្ជកម្មល្បីក្នុងប្រទេសកម្ពុជាផ្សាយរូបប៉ាណូធំធំ
ក្រោយពីឡារីទទួលបានព័ត៌មានអំពីប្រទេសជាតិដែលកំពុងតែមានបញ្ហាគាត់ទៅ Facebook ទៅឡារីក៏បង្ខំចិត្តមកជួយធ្វើការគណៈបកសង្គមជាតិមិនមានជាទូនាទីអីធំដុំទេគាត់តែជាអ្នកគ្រប់គ្រងហើយធ្វើសកម្មភាពបម្រើគណៈបកសង្គមជាតិគាត់ថាប៉ុណ្្នឹងគេទៅលាក់អាផ្លាកប៉ាណូនៅតាមផ្លូវចុះទាំងអស់ឥឡូវអត់មានឡារីអីមួយទេនៅនោះទៅហើយជាស្កតចិត្តមកជ្រៀងហើយទីទៀតក៏មកជ្រៀងនៅអាសាររអាមេរិកប្រហែលថ្ងៃទៀតមកទឹកទៀតទៀតបាទហើយចូលចិត្តដល់ជាមួយខ្ញុំណាថាបងសវណ្ណទៅកណ្ដាលទៅជាមួយគ្នាណាហើយដឹងរឿងសិល្បៈច្រើនចឹងបានសម្លួចូលមកខ្ញុំមិនប្របាក់ឆ្លើយប្រហែលនេះខ្ញុំដឹងរឿងហើយឡារីប្រាប់ចឹងគាត់ថាបងឯងមើលផ្លាកបានមើលធំធំឥឡូវគេឈប់ឲ្យខ្ញុំដាក់អស់ហើយខ្ញុំទៅលាក់ចោលមកដាច់អាជីពមកអាវីដេអូអីក៏លេងថតគ្នាទៀតបងសួរថាឡារីតូចចិត្តទេអូអត់តូចចិត្តទេបងសួរសុវ័យចិត្តណាសុវ័យចិត្តណាទូជាអស់លុយចាយហើយនឹងនៅតែសុវ័យចិត្តទៀតហើយមិនមែនមានតែគាត់ម្នាក់ទេមានអ្នកសិល្បករតួអង្គតួកុនខ្ញុំមិនសូវជាចក្រកម្មខ្ញុំអត់សូវស្គាល់តួកុនខ្ញុំអត់មានពេលបានតាមដានរឿងកុននឹងអីសូមប៉ុន្តែឃើញចូលមកក្នុងគណៈបក្សសង្គមជាតិជួយគណៈបក្សសង្គមជាតិនោះមុតមែនតើប្រោកប្រាក់មែនតើមានចំណុច2ដែលយើងការពារសិល្បៈយើងបានទី1អូននិយាយត្រង់ហើយសិទ្ធិបញ្ញាគ្នាខំជ្រៀងគ្នាខំតែងគ្នាខំថតគ្នាខំអីចេញទៅផ្សារបានមួយថ្ងៃគឺច្រឡំអស់លីអញ្ចឹងទៅមានអ្នកណាដែលមានកម្លាំងមានធនធានទៅធ្វើគេចំណងអស់គេលក់ថោកថោកអាស៊ីឌីដែលគ្នាម្ដងលក់1 2 3ដុល្លារគេលក់1 5កាក់អង្គរជាការ1000ច្រឡំពេញនឹងអស់សាសនាដៃដែលខិតខំកសាងទាំងប្រមាណមកនេះគឺអានីអ៊ីសុលនេះជាប្រទេសដែលអត់ច្បាស់ប្រទេសដែលគ្មានគិតផលប្រយោជន៍របស់សិល្បកររបស់អ្នកឆ្នៃប្រឌិតអីទាំងអស់អញ្ចឹងមកគេអត់មានអាណាចង់ទៅអង្គុយរោគសុំបីតែជំរាបការពារម្បានផងកំដៅតែសិទ្ធិផលិត iPhone មានទៅមិនរួយគេទៅអត់រួយចាំហើយត្រូវតែអនុវត្តច្បាប់សិទ្ធិបញ្ញានឹងមានហើយច្បាប់ហ្នឹងប៉ុន្តែសួរថាអនុវត្តទេអត់ពលិសឲ្យចេញទៅចាប់អ្នកដែលធ្វើខុសចូលទៅស្ដាល់ជួបហើយចូលក្នុងបន្ទប់ចេញមកវិញដដែលចាក់លក់ពេញផ្សារដដែលសូម្បីតែអាមេរិកកាំងសូម្បីតែចិនក៏ឈឺក្បាលជាមួយនឹងអាសិទ្ធិបញ្ញានៅស្រុកខ្មែរដែរអញ្ចឹងអត់មានទៅរួចទេយើងត្រូវតែអនុវត្តច្បាប់ឲ្យបានដល់ដល់ជាទីបំផុតចូលដល់ពួកអលួយគេដែររឿងនេះអញ្ចឹងហើយកំចាត់អំពើពួកអលួយហើយអ្នកណាដែលមានអត្តពលក្នុងការធ្វើសេចក្តីសម្រេចបឹកបានតតមេដឹកនាំស្អាតស្អំបំផុតតលជិះមេដឹកនាំនឹងស្អាតស្អំបំផុតដែលធ្វើការបម្រើឆន្ទៈរិះពិតប្រកបនឹងហើយវាចូលទៅដល់ការបោះឆ្នោតឆន្ទៈពិតប្រកបដើម្បីសម្រេចការអនុវត្តច្បាប់នឹងឲ្យបានមានទិដ្ឋភាពទី2យើងត្រូវបើកសិទ្ធិទូលាយមិនមែនកុនបើលេងរឿងគ្រប់គ្រងសម្ដេចជ័យជោចាក់ផ្សាយបានគាត់បើនិយាយពីរឿងគ្រឿងញៀនរឿងសង្គមរឿងសិទ្ធិមនុស្សរឿងក្រីក្ររឿងអង្គម្ដាយដែលបណ្ដាយប្រឡាយកូនឲ្យធ្លាក់ក្នុងអំពើអបាយមុខរឿងដែលគាត់ត្រូវលក់ដីស្រែចម្ការដោយសារតែគាត់ក្រដោយសារតែគេដោយសារតែព្យាបាលជំងឺដោយសារតែគ្មានលុយព្យាបាលជំងឺដោយសារតែកូនធ្វើបាបដោយសារតែកូនខ្លាចទៅជាបងតូចបងធំជើងកាងអត់មានអត់ចាក់អញ្ចឹងចេញមកល្អទាំងអស់បងប្អូនឃើញខ្ញុំចេញមកប្រព័ន្ធផ្សព្វផ្សាយនេះគឺថាគេជំរាបពណ៌ឲ្យរបបនេះល្អទាំងអស់យើងអត់ធ្វើដូចនេះទេសិល្បករសិល្បរនីគឺថាមានសិទ្ធិគ្រប់គ្រាន់នៅក្នុងការតែងនិពន្ធរឿងទាំងឡាយណាដែលឆ្លុះបញ្ចាំងការពិតក្នុងសង្គមជាបំណងដើម្បីអប់រំសង្គមផងធ្វើឲ្យសង្គមល្អធ្វើឲ្យប្រជាពលរដ្ឋរបស់ខ្លួនល្អធ្វើឲ្យមេដឹកនាំទាំងនឹងផងកុំអាចទីទៀងសិល្បៈអាចទីទៀងមេដឹកនាំទៀតមិនមែនដូចសិល្បករសប្តាហ៍ថ្ងៃគ្នាទៅចិត្តទៅធ្វើទៅទៅមើលអាបាយយន់ទៅស្អីខាងអប្សរាអីគឺថាគ្រប់គ្រងលើកជើងសម្ដេចទេជោមហាអស្ចារ្យមហាលោកផ្លោះបាននៅទូទៅបានប៉ុន្តែសិល្បករដែលគេចង់ស្រឡាញ់គេចង់មិនចេញមតិការពិតនៅក្នុងសង្គមរៀបចំតែខ្សែភាពយន្តជ្រៀងជាបទដែលជួយអប់រំសង្គមដែលឆ្លងអំពីតត្តភាពនៅក្នុងសង្គមគឺធ្វើមិនបាន
ทองตึงให้ได้ศิลปะยืดกาณาแต่วิ่งมันชโลกเป็นจังตัดแต่เพียบสังคมหายคือประกอบชีวสัตว์ตัวนี้มันลองติดมันลองติดจนศิลปะระบายยืดปีได้ร่มคืนอย่างไรล้อประกาศปีก่อนหายนั้นบางสุดตุ้ดีบางสุดไอ้กอดกรุ๊ปกรอนของการเป็นเช่นนี้ที่ของการเรียบจอมใส่ถุงยืมของการชี้บอดจมริ้งของการไต่หนีปุ่นของอาเซียนได้ชโลกเป็นจังในตัดแต่เพียบสังคมเราไปเที่ยวอย่างไม่เอาเป็นเชี่ยวบรอดโจรุ่งใครดูจิตาอบรุ่งสมคุณแต่งมูลทางช่องเดียนแต่ไปชมไปของปันนึงปันแต่อ่านเมียนท่านมองต่อเตี้ยเกี่ยมเมียนผมเดินไอ้เซมเซียเตี้ยในสาธาผมเดินมุ้ยทำมันนุ่มเนี้ยอ่านเมียนผมเดินมุ้ยหรือผมเดินปีหรือผมเดินไปสมองสมองสมองจะไปจับไปคุณบางพุทธีบางเมียนในสมุนខ្ញុំបាទឈ្មោះលីវិធីជាអនុប្រធានទី2គណៈបកសង្គមជាតិប្រចាំរដ្ឋអៃឡង់ហ៊ុនសុនគោរពឯកឧត្តមជំសវណ្ណមានមោទនភាពណាស់ដែលបានអញ្ជើញមករដ្ឋបាលខ្ញុំខ្ញុំសូមសួរសំណួរទី1សួរថាដោយគណៈបកសង្គមជាតិជាមួយឯកឧត្តមបានធ្វើការជ្រើជាមួយបរិការសហគមន៍អន្តរជាតិឃើញថាតឡាការអន្តរជាតិដែលយើងបានប្តឹងទៅអង្គការរបស់យើងតើមានទម្ងន់ទោសយ៉ាងណាដែលតើអាចសង្ឃឹមថាគេនឹងសើរើឬមួយកោះលោកហ៊ុនសែនទៅសួរនាំនៅអង្គការសហជាតិអរិទ្ធិព្រោះតាមយើងស្គងមើលក្នុងអន្តរជាតិតែគេតែលោកបានជួបនៅក្នុងសហគមន៍អន្តរជាតិទាំងនោះហើយសំណួរទី2ខ្ញុំសួរថាបើសិនពីថ្ងៃនេះទៅរហូតដល់5ឆ្នាំទៅមុខទៀតហ៊ុនសែនវាថាមិននៅតែធម្មតារហូតហើយវាធ្វើការរហូតអស់ដល់5ឆ្នាំតទៅមុខទៀតតើគណៈបព្វសង្គ្រោះជាតិមានមធ្យោបាយយ៉ាងណាគឺយុទ្ធសាស្ត្រយ៉ាងណាបើគេថាគេដល់ធម្មតាចឹងរហូតពីពេលនេះរហូតដល់5ឆ្នាំទៅពេលខាងមុខបាទសូមអរគុណសូមជម្រាបថា ICC គឺជាមធ្យោបាយមួយការតស៊ូមតិដើម្បីនាំយកមេដឹកនាំផ្នែកការតកតុយើងដឹងថាមានមធ្យោបាយច្រើនក៏ប៉ុន្តែមាន3ក្រុមដែលប្តឹងទៅ ICC នៅក្នុងនោះមានមួយក្រុមដែលប្តឹងមិនមែនតាក់ទងជាមួយនឹងគណៈបកសង្គមជាតិទេដែលកំពុងប្តឹងមេដឹកនាំគណៈបកប្រជាជនអំពីបទអង្ក្រឹតប្រឡាយភូមិសាស្ត្រក៏ប៉ុន្តែចំពោះគណៈបកសង្គមជាតិគឺយើងបានទទួលយោបល់ពីមេធាវីអន្តរជាតិមួយរូបសហការជាមួយនឹងថ្នាក់ដឹកនាំគណៈបកសង្គមជាតិរៀបចំឯកសារដឹងទៅតុលាការ ICC អំពីបទអង្ក្រឹតប្រឆាំងមនុស្សជាតិបទអង្ក្រឹតប្រឆាំងមនុស្សជាតិនេះបើយើងពិនិត្យមើលការកាប់សម្លាប់អ្នកស្នេហាជាតិតាំងពីឆ្នាំ1993អ្នកកសែតសកម្មជនសកម្មជនការពារប្រៃឈើសកម្មជនការពារសិទ្ធិមនុស្សអ្នកធ្វើបាតកម្មទៀមទាកែតម្រូវតុលាការថ្ងៃទី30ខែមីនាឆ្នាំ1997ការធ្វើរដ្ឋប្រហារសម្លាប់ទាហានហ៊ុនសែនជាង200នាក់ហើយនឹងមានការកាប់សម្លាប់ការបាញ់សម្លាប់លោកជីវវិជាលោកជុតវិធីហើយបន្តមកទៀតគឺមានអ្នកសង្ហាជាដទៃទៀតដែលត្រូវបានស្លាប់ពាក់នេះជីវិតដោយឃាតករអត់មានបានចាប់យកមកកាត់ទោសទេហើយយើងដឹងឯកឃាតករជាណាបើសិនជារឿងនឹងជារឿងធម្មតាគ្មានការបញ្ជាជាប្រព័ន្ធទេគឺអាចប្រកាសជារោគឃើញឃាតករហើយក៏ប៉ុន្តែការសម្លាប់ការបាញ់សម្លាប់បែបនេះហើយថ្មីថ្មីនឹងទៀតគឺនៅថ្ងៃទី2ទី3ហ្នឹងក៏មានការបាញ់កម្មករហើយចាប់កម្មករដាក់គុកទាំងអស់នេះគឺជាភាពផ្សំនៃការគឺជាបទអក្រិតប្រឆាំងមនុស្សជាតិការដេញប្រជាពលរដ្ឋជាប្រព័ន្ធចេញទាំងវងទាំងវងពីដីពីផ្ទះដែលគាត់រស់នៅហើយយកគាត់ទៅចាក់ចោលនៅក្រៅទីក្រុងនេះគឺជាបទអក្រិតប្រឆាំងមនុស្សជាតិអញ្ចឹងហើយយើងចងក្រងឯកសារជាឧបករណ៍មួយសម្រាប់តស៊ូនយោបាយតស៊ូដោយសន្តិវិធីហើយការសម្រេចយ៉ាងណានោះគឺថាមេធាវីគាត់សុំស្អើគណៈបកសង្គមជាតិមេតារក្សាការសម្ងាត់សិនទុកលទ្ធភាពឲ្យមេធាវីហើយនឹងតុលាការទីក្រុងតុលាការ ICC គេធ្វើការឥឡូវនេះពាក្យបណ្ដឹងរបស់យើងត្រូវបានគេទទួលហើយ
hơi kia nó cũng không chấp làm phun cá rôm trắng tổ ba cá chúng mới được mê thì vì cái phun cá bằng tỏ tự tiên dưới một ai luôn tay chôn rứ có sầm rách rứ có miên một tệ ở vậy chứ thà trơ rứ mình trầm trơ rứ quay còn là tập hoa chạy mò nhà mạnh lắm chúng luôn ao ấy tổ ba cá bằng tiền mà chưa vì nước mới bắt thì sao đây cả mình qua từ mong sa cao luôn mình miên có tên là đại chiến đo đồng nạc cao đại bởi chiếc bò rốt chốc con trâu hỏi sư tại bài sắc phía rồi đại bởi chiếc bò rốt khai chốc con trâu rồi bom cực cực nâng hỏi ai nâng ru ban đứng ai nâng căn ở mạng ban chú thì ông miên thế nâng sẽ có lộ có bằng tay không cả hôm nay bởi tình Campuchia dương đi cứ dương cầm công tay to su hỏi hỏi chúng chưa tha ca đại tách nhà chất nó bắt thang nước non cả nạp xong cuộc chiến hơi bởi dương vì cần nếp mơ này cần nuôi đại bò tiên bàn cắt cần nếp mơ sập than được thiết đại mà tôi về đi cứ prạ khai một cây cao cứ đi một cây cao bay bay khai hai phần đồng ăn bát cứ bao cái miên nuôi của mán kịp bao ai từ hiên bao ai từ lý bao ai từ nẹt đại căn của lương mình cũng bị khai thả ọp khai tới nẹt đại căn của lương nước ai cũng thôi ca bảo bảo được cái chết con phần thứ mấy từ tốt cả tham mình tỷ và nhẹ bị dương cung miền tỷ tì xạ tì vốn đề sâu đề sát đề lòng học nên là ma ca với họ mà bị dương thì nứt ơ ông đi cả ta ông đi chung chia tha đó ta có ba đấy mà ai cũng to ba cũng to thì tỷ ở đây thứ mấy ở đây ai được biết cái sàn thì tỷ tỷ á và một toàn là có sai phải nhà tí cứ một ai chơi được chung không xong xưa ai ông chúng luôn đi dùng nu sầm mưa tin mưa ngập ngon ta cái nặng bạn xong rồi chết bạn đặc biệt bạn đang chụp bộ chụp duyên để bị trâu mò chỉ bên trước đây không ai được năm chắc sắp công bố thay đổi này chúng mới tìm mua để không cho bưng về bạn xong bắp ăn trái chiếc hành này đang bị trâu mò rồng đất Campuchia đang bị hàng bị mò rồng đất Campuchia nâng sắp mua tìm bí chôn chiếc duyên này trâu mò bật thêm mà sắp thay này chìa ảnh tao bảo vệ ta vì ảnh tao nâng ta vì mình cát xong rắp bó chân nào tế bởi tao nhóm đang không sang thuê được ông đối chứ này dương ai cũng rê rèn được bố dương trên bên cạp dưới thế đối chứ chúng chúng ta nhìn thuê dáng mắt đồng bây của mọi nguyên viên viên sức máu bọt chứ nó nơi ở mặt đánh dương được chồng cô cho bọn nơi ở mặt cao này chúng riêng đã bóng cách bộ phim thi công Paris mang đọc sài ba nhà hàng đang ở hời chịp lợi chứ bạn có bàn tay cách bộ phim thi công Paris đi công mình ban ăn ở bọn ở ban trong trời này dương cứ lập bách cái nạp bạc ơi lập bách dương như nguyên thiết cục của nó hay chưa vậy chưa vậy hoặc ấy lấy đi kia ở trong bách dương to mà đã thì nói không có tên tao mà chỉ ở nguyên to dương thì còn tận tay anh thì cũng dương đại tam ca dương khơi chúng tôi sẽ nạp to bọc xong đại thưa ơi cái tên cảm chỉ chụp được thẳng nữa nhà mình là trong ban nước của mình mấy cứ tìm mũi bọc của cô này khi ở trong mạch máu kia thì khi ra tay thì nắp bạn phải chỉ chun đại quan trung kia đại thưa cam một đạo ở phòng giáo kia tập một phần nâng cứ cục lo này sầm rạp mà hình cha ta đây là ca liên tự đây là bỏ gì bỏ phục vụ trong đại chùa đại dương nó tham bị bao ấp đăng tư là ca thì còn lại mình chun chun ăn tao một việc khẩu chụp máu mình chun lôi máu xô một tay cũng ở núi vừa tại sinh nhật là bán rồi ăn miên rồi đi chỉ cần bị ra hạ sát bình chun bộ đại đất non các bang xin xét cái cách sống khám cho mọc cột cột đây sang cái tiếc cột cột từ kia cột cột tu được sáng xong rồi từ tu được sáng ao con từ đây nó sống mai prao là ở mong trai ao để chặt bị cài mùi là từ chỉ cột thắt của phật đại kinh căn cái đắp mà xin đây từ đây bà con xong để sống chia được bao nhiêu và tay phu nạp bạc chút ớt kho thằng ớt miên ca bà rong ớt miên ca kho khoai nó rốt được thiên ca tụt tu ở đây thằng ớt có nguyên thi phật xa sống ngắt nó không có xuống thì mùi đài đi vào tam nhiệm này chẳng hai ban chỉ ca to su được đi cả nạp bạc xong cũng chiếc chỗ mùi nâng cả nạp bạc phải chỉ chút mần mềm tâm cả nạp bạc phải chiếc khuôn ai tại phần nông tế tại mùi tế chỉ bị bọn đáy thạ cứ chỉ ca to su rổ viêm dư nâng bảo tế dùn sọc thay nữa tốc tôn nâng dùn cứ tốc tôn nâng cả nạp bạc chỉ chút đây cũng cũng thể thơ ở nà thì cũng bạc mấy mở lớn bảo tế cam bảo chiếc bỏ dư ta dương đo sai được biết rằng mình cả bao phòng cô phương đen cả nạp bạc xong cứ chiếc miên rút trong to pi chùm non cả nạp bạc xong đen xí để chung được trong đoạn sự phía nâng sở hạ cả đây mươi chùm núi
dương ban trọng cát đại hạng ca thái dương mân tổ tu sơ sở thị sở nhà bằng thanh đại án mắt đòi khô chấp bắp ca bị chân năng tì bọn pram chỉ đại khả bởi tu bây tờ rốt sở thị chúng nó án mắt có bằng tay ca thư nâng cư chúng to cư mình sớp tư tan mà ở đây là kênh công thương thi công bảo lý đại trang thá sở thị sở nhà án lúc sở nhà tức đây tạng lại ná đại ca lai muốn kênh công thương thi công bảo lý tụng chia giả bỏ bản tay rồi tham bàn đi bàn thưa ơi thích sinh nhà nước ăn nước sinh nhà để ăn nước trong số tôi thật nặng phải chỉ chun còn thưa ơi thích sinh nhà nước ăn nước sinh nhà để ăn nước rùng làng vinh tam được giải thích sinh nhà một thai pi còn ram để phụ dương nhóm để ăn kia bàn to su pro lại bạn để sai mưng tụt tụt sọ ấy lời đi dương nơi tai mưng tụt tụt sọ hai pê để ca nằm na dương đừng đặt pi đăng tơ ti tala ca ti không là ấy bị nước mưa của cô pro lại chạm bay rồi chất supply nữa và cô pro lại này để không bỏ không chuẩn mất nay thay tí này tốt là ông ta sắp chết xong ơi bởi tiên Việt Nam bỏng khất cho tới đây tí vi ác thì qua phút này cứ trời tế viên thôn thiên bỏ mán dốt tập ác thì qua nơi đồng bọn phụng đàn đồng bây đó là ác thì thiếp lưng tất chất ơi bởi chiếc bỏ rộng mai dương tử ruông nơi tam bỏ phụng đàn ấy lời nâng chuông kì mọc ở hờ nơi chóng phụng đàn dương ca ác thì qua thăng khá mấy tên vì tu miên tăng ta bị phơi một tí bê xa la viên xa tổng nước nơi chích phương đại dương này còn bà ta rõ tham bà này tốt ở phía lưng sợ tập hợp xong quay từ lan long quý sơ của ta còn rủi đây đời xa ấy đời xa khi tốt ở cách ấy ất tục bôn lên Việt Nam nó căng thể từ hít đọc đà mò đến đọc đà mò hãy nít chỉ đừng bất vì vô khí ông tới đó là phương đại trong từ phương ca nơi tam phương đại trong đó mình đông phương binh bà ta trong bàn chọc tới khúc khai trong gặp tầng ốc của lại khá để viên bà nhà hà nó cũng chắc ở rộng rừng phương đại nữa cứ chừng khơi tha nít chỉ để vô bay đa tam để vô bài dương giảm bất và có tam là khả năng và chạy thì tìm chia sẻ cả na dương niên cả bị bọn nó cùng đài một tipe sala riêng pro thoa là bây giờ tao về nâng dương pro si ba chia bị xe tao bị chia bọn nó tam cùng đài về nâng cứ dương lên tay ca ở bây đài chỉ cả tinh thực chất là bọn nó tham bị ba Việt Nam chúng cùng bị chia bọn dương về nâng cứ thay chưa thay dương tốt tôi đó mình chẳng bay pro sừng kiếm đó mình chẳng bay pro pro cùng lên thì cứ tay cầm nắm cho bác dùng rung ca đăng tới ông ca sắp tư là ca thị rung là ếp nâng bằng can ca bị bọt hơi nâng nơi nông bật tế dương nâng bị nứt mưa cả nơi bật ông muốn đóng mũi bởi chung ông ta bởi quay nút mau rụng nơi bật tế cam bởi chìa ớt miên bởi trị bật tế dương xa xong ôi rạc thả bị bá chặn được thiên ca nâng bởi ôi bởi chìa bởi rạc kế tỏ lọc tới sổ kỳ được chẳng phút 32 xe tư cách tốt tư nâng xe tư cách ala đi cùng đây sang một tiếng cao sắp phẩm bốn chân nắng cứ thay dương thưa cho bác xong cây cho bác cứ mần ạ nhà ở lướt bí sang sắp rắn tới sai sắp rắn chân nắng sai sắp chân tay bật nó trong nay tại cao sắp phẩm bốn chân nắng dương tìm lượt mới tiệm bởi chồng luôn lướt bí mùi mơ ngày tá nghĩa đây thật khó cho bác phụ một bá để chân dương lúc chạy kết sang nhà mình chờ thì cũng bác cho bọn đi ạ được rất là trong đôi vì dụ rộn bằng trái cứ miên cả lấy khác miên tổng hôn đây khác đó là ở công hôn bọt đi lướt bí mùi mơ ngày tá rồi hốt tận đó mà pay mướn, sam sập mướn, sai sập mướn, hay tàn để cho dương ăn ai túc cách sang nhà không cho bà về đi tế dương đừng lúc cháu cách sang nhà na đai hơn cổ hút cho bà phù bà bỏ chữ hai cam rồi nắng và chín sao phía bây giờ để cho này dương mình men dương mình ăn thì chan ơi đôi ra tham bà phải chụp bón ơi tại công hôn dương cho mà đồ xí miên ăn thì phim lên kế nên tin đây bị loạn tháo chung cao loạn ơi đây là tế của miên bán có hạ bán thưa ở miền cao bản năng và chín ăn sao phía đại thưa ơi sẽ được cái tiền slam để cho nên dương trai tai ở miền cao bản năng của trên sao tiếp ta một dạng ta bắt đầu nơi cùng rôm viên địa chốt viên địa dụng tuấn cùng rôm ở trên và cầm chẳng lại nào cả đó ao tai dương ao tai bò là tê khi mà rô xí cứ thai dương trai tai ở miền cao đánh thái ở miền cao bản năng của trên chia chủng hó đời sao tiếp thì lúc chúng chưa thai dương mình cắt bằng thoi nơi sẽ được cái bài quả nào thì cũng thôi sẽ được cái bài quả nào thì dương còn được đào tới đối với tiền chiến hàng chưa mỗi bên tiết của dương trai tại vì nước mưa thì dùng bài thăm một cô làm với cứ lúc trao tại on lấy cái son da tiền lai na đây là xa tốt tổng lai là kỳ xử lý tổng lai đôi được trong chụp riêng chung là mạnh mấy và pay pram sen tại đó mười đô la không mười kilo watt sai sắp năm hai sắp năm một dương mà lại tốt chẳng hoàn thì dương trai tại lúc trao cái son da tại on nữa tốt ai sẽ được cái tim sai sẽ lấy chỉ nặng nó hay về lúc thay phương đừng thao với một nam một tên chiến thắng chưa đôi Việt Nam đôi Juan đôi Lai đôi một tên Thái về để phương thao thay sang dương và thao tiết bởi vì lúc sẽ được cảnh dương của miền cao và nam chiến vì để dùng tốt mình trên thì chưa hết bởi vì cao chiến chỉ cụ đại cao để dùng và sai chiến thì chưa hết bởi vì cùng đi bởi vì dùng nhà mình chẳng thì chỉ cả chắc không bị sai và có thể nào phạm sau người chiến không cả có sai phải nhau chiều tuần toàn vào
ក៏តាមកិច្ចឯករាជ្យលុយនេះគឺថា
còn ở miền chẳng bay từ sna từ rata ba sna từ dùng hàng quay đi sau khi anh mặt lui ai cốt thứ khác ai kỷ niệm làm chỉ cần dưng trong anh chân hay sma sự thiết dưng trong ai sma sự thiết ai gì rồi dưng một lần đi còn phần tai từ miền ca sầm lại tuyển tinh nhạc bạc pi phía bay ở đây kia ở bàn pi phía bay thế dưng pi phía bay to là từng đấy ở miền ca sầm lại kỷ niệm nhạc bạc chân to là dưng prom prim luôn sma sự thiết phần tai ban chưa sầm lại bàn phần tai nhạc bạc chưa chung nơi tại tim bia vô sầm lên phía trang một ca sầm lại quan ông cho ông biết cả cái vấn đề cả sự tham ban bóc sai của nó nã đặt mong sự tham ban bóc sai của nó lên như thế này thì quan lơ để trong đắp vô còn nay nông cá bóc sai nông cá đắp vô sự tham ban phí cô chưa có hay nông sự tham ban cái sự tham ban bóc sai của nó hôm nay bây cô chỉ mới tiếp tam trường tấn chúng ta còn một thùng thoi để vị trí chung bỏ trường thoi chúng ta thấy ra được thôi là bạn nhiều vai và còn sập sai tù tua bị chịu thì nào bạn và trang này đó chúng ta làm càng kết bọc nhóm và mà còn mới đó chúng ta còn ao gì còn ao gì còn gì khác còn thấy còn túc pi chúng mới sẽ khan được tại dương ấp tí pi chúng mới để còn túc cũng cứ chỉ pi chúng mới cần lưng là ngay ba nhà hà và to sai pi cần lưng nó còn ba thế của nơi tại miền ba nhà hà tiền chẳng hỏi dương ấp tí nơi tại mình rốn hay dương mình học chung chung sự phía thế dương mình to càng to xuống rồi hốt ra tập ban cài pre pi cô chú bó hay nâng tham ăn bó sai thì món hơn tập đó và xong chú biết xua ai tâm dương sở ván hay nâng cái nạp rất khu kỳ xê tập ván nâng bó hồ nâng bú mình nâng đêm mê mật tập nghiệp thế đấy chúng mới bọc chúng khlấy chú rao từ lâu là đây xa mật tiên đèn rất thay ba khó sạp đó nó không sang cả ban ôi tàu cung hôn ấy chôn cực cơ chung luôn chấp bê ca sạp bốn chân nắm cái ôi pi bà sân chi cả nạp ba sạp cơ chiết tôi ban chê chung nha nếu không là nạp cốt thả mục đích ta miên cô ẩm non miên cô ẩm dụng ba giảng ná đọc bây lúc ẩm bát nâu cách sân ra cao sạp bốn chân nắm ta lựa đánh ra một tiên ta ngoan được giảng ná đấy hay và những cái video căn của một năm được bao nhiêu năm chúng ta sẽ làm gì đó tí mối mình chốc cam đo đây sang một tiếng cho ai không muốn bỏ đi mình chốc thành xong nó ăn miếng tiền đi về đại dương chia sẻ nó thì nó bảo xong cái chia sẻ nó cứ mình chốc thành xong tí pí cách sang nhà để biến sao vì nên mượn và cách sang nhà nó phải đo lại lớn vì mùi mượn hay tá cứ lục chào tụi ơi dàn trán ơi xóm cho bác cứ mùi mơn thành tạng và này kia bằng bay tiết miền đại khác thì vì chắc là bằng bay thả bằng hay mơn thành tạng chỉ bay chỉ buôn chùm này vì mơn bay mơn anh chẳng tới và là ta bất công hôn đồng môi thì nó còn bằng nàng nhạc ở đây bằng cô thật này cách sau này nhạc sang bằng tiên nơi ta bằng nàng bằng nàng để chọn được bằng nàng và thị dụng cô thật này cách sau này nhạc là bằng nàng thì và cô thật này cứ trước tức tốt là tập kiếm bài hoa thư cài bằng bọn đời thường này tiếp bấy hãy lên đi mùi hành ta chua lõi bò là thế ban tài bàm đồ la thế mà chẳng nằm bây liên hành ta ban tài đọc mượn đọc liên hành ta đồ la thế mà chẳng nằm được kết tớ và hai chìa bây liên ốc bây đồ la tài bàm đồ la không mà hành ta tài bảo bọn nó ốc bán thì thọc nàng của cô sọc ngay đi mình chia bò rốt cây cỏ chua đây vì nạn miên đây bây rốt đồ la nửa cùng trăm vì rồi hà sập đồ la nơi khai bản thi miền chơi nơi ba tập bóng nơi bay lớn cứ chiêu pi rồi đồ lại bay rót chua đây ta bỏ thế bay đồ lại pram đồ lại lấy chia cả đây thưa anh bắt mong phải giao chia sản phẩm bám đó chứ cách sao giá nước cứ tới từ biên ca thì nước lang vĩnh hơi xong hơi quát bóng chua rót giảm tiếp chất sắc đồ lại không mùi hết tàn bởi quát thưa bán tròn tròn bán dương tốt tay của con tròn tròn bán thế là thay lấy con mát con bán thế xong dương đây một lọc của mình hãy chạy đây nâng tạo với chia cả sĩ có để ở miền đây thư giãn bằng con xong cơ đục ông Yim Sovann đại kim bán qua dù hỏi hơi xong cơ đục cái nạp rất vui nữa để bàn chơi một chơi rùm ngày đi đôi dương cái ốc liên tân hai thang ជឿអឺប្រជាពលរដ្ឋខ្មែរដែលរស់បាននៅក្នុងប្រទេសកម្ពុជាដោយសារការគ្រប់គ្រងពីខាងក្រៅ
ôn Yim Sovann bên chạy chung thật cây sắp thịa rồi để ai tầm này cả rồi bỏ cái nạ bạc chúng tôi chết nên không có tìm cảm chết mà ở xoay hết mi nhưng bác xong ông tiên như hỏi bóng ôn chô tam cầm lăng sắp thịa chứ là tha làm bấy đo thẳng cả nắng chung tự đo cái nạ bạc chúng tôi chết nên bằng to đông ngào đông đọc của tiên chết đo cũng chắc bỏ dương to từ việc cứ xong bóng ôn người ta chui vì tiệm tiêm tăng cầm đăng sự thi ra tha hai cọt áp rách cọt mốc và quay chung từ đó cái nạn cam ca liên trọng cam thị nằm về lịch nhưng bác xong ô cun chia phân lực xong ô cun bạn bà đi chung cho nên bác không được mong bà Long to find me, Mitchie, you. Yet I'm tired. From the eyes of the town. Oh, my God, I'm not going to be able to do it. I'm not going to be able to do it. I'm not going to be able to do I was on xung lấy chạy đáy xung mà đón tiết mà không phải chỉ mà mơ nét mà xung lấy chạy đáy nè bà
khơi lục bù điện biên lang mà rong bên trong khmer quạt nhọn miệng cù rong kề và à lời đến chế phân nước ai chỉ tha chỉ mà bom biết ai sẽ thành không tha bom miên miên ôn ôn ấy bà lang mọc khơi chữ cù cầm đo cho mùi thứ nhom bằng to tên ní khi mà xong cửa đục anh chơi lục sim lạc lục sim lạc chia đồng nàng kỳ đạp bạc sử khu chiết pro trăm rộp ở rộp island hai ở lục xoa lục hai lục miên tu nịt tì chia ạc kè lịch hạt kà kỳ đạp bạc sử khu chiết pro trăm rộp ở rộp island hai lục hồ chia sở cao một chân bòm rào sử khung khmai dương tèm sở mạc khung khmai rộp ở rộp island tèm vọt vả rạm nực nông đồng bòn dương ni bạc lục sim lạc đồng nàng kỳ đạp bạc thường mũ làm bây xoa khung cái nào tập ở đây thì có ai nâng nhiều cái thì vô và xong group mình chơi được bạn chia làm công nhóm xong nhóm tiếp su bom ôn xong xóa cung tập ở đây bạn mau không được play mau so và những nhóm này bạn xong chụp tiếp su kia sẽ cái đây bạn khi mà nhóm lạ xíu xong đồng mang cái nào bạn xong cuộc chiến phải chăm lo đồ ai lên tầng mùn cái nào bạn xong cuộc chiến chăm lo đồ ai lên ít thì đặt ngon đòi được Ken, đây còn ai nịt đi lại ở bắc nhóm lại mau chuẩn lục cọt và chẳng hái nhóm miền biển đại nam hay ở quần bóng ôn đại thọp tài trom tro cái nắp bạc sông cổ chiết ở bao nhiêu tăng bị nhiều chặt miền sơn định mang tệ sơn tệ người khai thọp ngày thì đập bay năm pin quan đập bay mau bạc ba miền bóng ôn chui tài chui ấp thon thế cứ cái nắp bạc vài những miền đồng nai cà mau thay đi tê đôi chân nó hay thay những máu quân tỏ chữ chữ ngày đi cứ chun chấm bùa bóng ôn đánh thọ tài ấp thon cái nắp bạc sông cù chiết sa kha đi bạc cái nắp bạc sông cù chiết nơi đồng nai lớn cứ chiếc xe thuyền tì pi đại dương không chấm nuôi chiếc đồng lăng chỉ tập chất chỉ thảm ca cho đó các đặc bạc sống phương chiết đến nơi ai đi sống một nơi ai bật tế dương và đói xa ở xoay ca trông trô bóng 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 hay đại dương bán thảm ca khắc đặc bài chút ở bật thông nông cạn ni rộp lạc thịt bật chia thảm tay chút bóng bóng mai dương đến nông nông sọc và ở đây để bong bóng dân thuê xâm rắc và tế chiếc cứ đo lên thảm ca và xung quanh bóng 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 vụ cân nạc cam ca sắp khu chiếc và bóng hồn đại lên dân cứ o quân thì chơi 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 tí bóng phật hai khuyên ở đây tọp xa lòng sắp khuôn krai bì thalang tức chất hai cao xa xa thà bong bóng dương nâng sở lại chiếc nâng chọc ở miền chiếc nó bao nhiêu công vùng và vì khi nếp tí nó bao cái nạc bạc sông cụ chiếc xa kha đây nơi không rộp rộp ai lần dương đi nhóm ba thương khuyên bị ở quay quên chừng ai to tập tí tê cao vì thay lại nó còn kia chơi chơi tí bóng phốt đánh bong bóng thơ lọc tại miền ca trông trô chui ở bật thông trông bạc trông chàng và cao bị đi to tiết nhóm sống chút vô ở bóng ôn bạn sẽ cái đấy sốc to hiện tư hay dương lưng càng nghe cho đoàn này ngày nay đâu ai ở đóng Yim Sovann với bạn chơi màu bình yên tập phùm bỏ như đồng lần lại màu chút bóng ôn thay nâng bỏ miên chút bóng ôn thay dương bên toàn đó có trao tên cứ tự tập bàn bẹt cầm tao tên đặc bây rộng như thế thô hay đặc bây xong phụ chiếc dương xong rạp bật tế dương to tổ mục tiệt và đối chứ hai tiệm trong cái này bọc nhóm cứ xôn o quần thì chưa chân và xôn o quần và xôn o quần nhớ được xin lạc và bằng tòa bình thích hôm bà xôn ở tư sinh niêm kênh tập ở đây dương miền ai đồng Yim Sovann đã chia sở mà chiếc sở phía cho chân áo nơi tộc hàng chơi như bạn được kiếm chàng đại phê trong bác và chia phổ thiên kỳ đạo cầm ca phổ thiên bác nâng cô chi lại nòm biệt
ដែលជាប្រធានគណៈបក្សសង្គ្រោះជាតិប្រចាំទីអមរជនជើងមានអំសារ៉ាវ៉ៃមានកណ្ដាបន្ទាប់មកមានលោកអង្គខិនដែលជាប្រធានគណៈបក្សសង្គ្រោះជាតិប្រចាំរដ្ឋបាលឡើងបន្ទាប់មកលោកទុងសេរីដែលជាប្រធានគណៈបក្សសង្គ្រោះជាតិប្រចាំរដ្ឋភ្នំពេញដែលជាលើកទី1ហើយរដ្ឋភ្នំពេញបានបង្កើតរាជធានីសម្ព័ន្ធថ្មីកាលពី 2 សប្តាហ៍កន្លងមកបាទសូមអរគុណហើយសូមស្វាគមន៍យ៉ាងកក់ក្តៅហើយបន្តមកនេះខ្ញុំបាទសូមអញ្ជើញលោកជាកំរីដែលជាប្រធានសាខានៅទ្វីបអាមេរិកជើងអញ្ជើញមកធ្វើចំណាប់អារម្មណ៍បាទហើយសូមជម្រាបថាលោកជាកំរី ជាសកម្មជននយោបាយម្នាក់យ៉ាងសកម្មនៅជិត20ឆ្នាំហើយតាំងពីគណៈបក្សសង្គ្រោះជាតិរហូតដល់គណៈបក្សសមរង្ស៊ីឥឡូវនេះមានគណៈបក្សសង្គ្រោះជាតិដែលជាគណៈបក្សធំមួយដែលច្របាច់បញ្ចូលគ្នាដោយគណៈបក្សសមរង្ស៊ីហើយនិងគណៈបក្សសិទ្ធិមនុស្សបាទសូមអញ្ជើញលោកជាកំរី ជាបឋម ខ្ញុំ សូម គោរព បងប្អូន ទាំងអស់ ដែល មាន វត្តមាន នៅទី នេះ ហើយ សូម គោរព ឯក ឧត្តម យឹម សវណ្ណ ដែល ជា អ្នក តំណាង នេះ មក ពី ទី ក្រុង ភ្នំ ពេញ តំណាង ឲ្យ គណបក សង្គ្រោះ ជាតិ ខ្ញុំ មាន កិត្តិយស ដែល មាន វត្តមាន នៅទី នេះ ដែល គណៈកម្មការ គណបក សង្គ្រោះ ជាតិ រដ្ឋ រ៉ូ អៃឡង់ បាន ផ្ដល់ ឲ្យ កិត្តិយស បាន អរគុណមកថ្លែងអំណរគុណចំពោះបងប្អូនដែលជួយគណៈបក្សសង្គ្រោះជាតិជាតារាតាំងពីថវិកាកម្លាំងប្រាជ្ញានិងការងារដែលបងប្អូនជួយទៅធ្វើបាតកម្មមួយរយៈកន្លងមកនៅមុខអង្គការសហជីវជាតិក៏ដូចនៅទីក្រុងវ៉ាស៊ីនតោន DC ហើយនឹងទៅជួបអ្នកតំណាងនេះនៅតំបន់របស់បងប្អូនដែលនៅក្នុងរដ្ឋរបស់ឡានីខ្ញុំអត់មានពាក្យអីនឹងវាឆ្ងាយទេពីព្រោះខ្ញុំទុកឱកាសនេះដើម្បីជូនឯកឧត្តមយឹមសវណ្ណដែលគាត់មកពីប្រទេសកម្ពុជាហើយខ្ញុំជឿថាបងប្អូនមានការចង់ដឹងអំពីព័ត៌មានក្តៅដែលជាព័ត៌មានលោកនឹង នាំមកចែកចាយដល់បងប្អូនទាំងនេះថ្ងៃនេះហើយជាបញ្ចប់រងទៀតតាមនាមអរគណៈកម្មការគណៈបកសមរង្ស៊ីគណៈបកសង្គ្រោះជាតិនៅទ្វីបអាមេរិកជើងសូមអរគុណដល់បងប្អូនទាំងអស់ទាំងអរគុណគណៈកម្មការនៅរដ្ឋរ៉ូដអៃឡង់ក៏ដូចជាគណៈកម្មការនៅរដ្ឋកណេតិកិតនិងរដ្ឋនានានៅនៅជិតទីក្រុងរ៉ូដអៃឡង់នេះសូមអរគុណបាទសូមអរគុណលោកជាកំរីបាទ ខ្ញុំបាទសូមរំលងគណៈកម្មការទាំងអស់សូមជម្រាបជាព័ត៌មានថាកម្មវិធីធ្វើចំណាប់អារម្មណ៍នឹងមិនយូរទេបាទពេលវេលារងកំសាន្តមានច្រើនណាស់ទាំងអស់នឹងសរុបទៅថាមាន 30 នាទីមិនយូរទេបាទនេះជាសារសំខាន់សម្រាប់ប្រទេសជាតិយើងយើងអត់មានធ្វើលេងៗយើងអត់មានធ្វើលេងសើចទេហើយក៏យើងមានដឹងគុណឧបការៈអស់លោកលោកស្រីដែលបានជួយជាថវិកាជួយកម្លាំង ស្មារតីកម្លាំងចិត្តពីឯនេះសម្បត្តិចំណាយបាទហើយបន្តមកនេះខ្ញុំបាទជាលើកដំបូងសូមស្វាគមន៍ប្រធានគណៈបក្សសង្គ្រោះជាតិប្រចាំរដ្ឋភ្នំពេញលោកទុងសេរីធ្វើចំណាប់អារម្មណ៍ហើយអញ្ជើញមករដ្ឋរ៉ូដអៃឡង់ជាលើកដំបូងដែរបាទលោកទុងសេរីបាទសូមអញ្ជើញបាទសូមអបអរសាទរបាទហើយសូមជម្រាបថាអ្នកដែលធ្វើជួយគណៈបក្សនៅឯនេះសម្បត្តិនឹងអត់បានប្រាក់ខែទេបាទ គឺជាការសម្លាញ់មេត្តាភូមិទាំងខ្ញុំទាំងគណៈប្រដីទាំងអស់នឹងអត់មានប្រាក់ខែទេបាទបាទយើងមានអាជីវកម្មរៀងៗខ្លួនយើងនៅសល់ពេលយើងមកជួយហ្នឹងសូមជម្រាបប៉ុណ្ណឹងទេបាទសូមអញ្ជើញលោកទុងសរៃសូមអរគុណបងសកលខ្ញុំបាទមកទុងសរៃដោយបងសកលបានមានខ្លាចខ្ញុំបាទសូមគោរពលោក អាយឡំយឹមសវណ្ណនិងសូមជម្រាបរបស់បងប្អូនខ្មែរនៅរដ្ឋអាឡង់ទាំងអស់សូមទទួលការរងអានរបស់បងប្អូនដែលបានទទួល
ខេត្តកណ្ដាលខេត្តយើងពិតមែនតែក្រុមយើងថ្មីមានអាយុប្រហែល2ទៅទេប៉ុន្តែប្រជាជនខ្មែរយើងនៅខេត្តគឺគាត់មុះមុតរកយុវហើយគាត់ចូលក្នុងបដកម្មគាត់ទៅ ហើយបងប្អូនយើងគណៈកម្មការទាំងអស់បានរួមរងគ្នាបង្កើតជាគណៈបកសង្គ្រោះជាតិយើងគឺដើម្បីគោលបំណងពីរគត់មិនដំបូងយើងគិតថាយើងបង្កើតគណៈបកនឹងដើម្បីមានជាកម្លាំងរួមគ្នាប្រកបការរួមគ្នាដើម្បីទៅធ្វើបដកម្មទី២គឺដើម្បីប្រមូលថវិកាទៅជួយប្រទេសយើងដែលកំពុងត្រូវការថវិកានេះដូច្នេះហើយថ្ងៃនេះខ្ញុំមានកិត្តិយសយ៉ាងខ្លាំងដែលបងប្អូនបានរួមរងបាន ហើយខ្ញុំមកចូលរួមនៅក្នុងពិធីថ្ងៃនេះសូមដូច្នេះសូមអរគុណជាអ្នកកម្មការបាទសូមអរគុណបាទសូមអរគុណលោកទុំសេរីបាទឥឡូវនេះពេលវេលាយើងរង់ចាំយូរហើយហើយមុននឹងខ្ញុំបាទសូមស្វាគមន៍ដល់ភ្ញៀវកិត្តិយសយើងដែលយើងរង់ចាំយូរហើយនេះគឺខ្ញុំសូមឧទ្ទិសនាមឲ្យសូមជម្រាបអំពីប្រវត្តិរបស់លោកខ្លះៗ ឯកឧត្តមយឹមសវណ្ណគឺជាតំណាងរាស្ត្រអ្នកតំណាងរាស្ត្រជាប់ឆ្នោតគណៈបក្សសង្គ្រោះជាតិមិនទាន់ចូលធ្វើសច្ចាប្រណិធាននៅរដ្ឋសភាទេហើយលោកជាប្រធានគណៈកម្មាធិការប្រតិបត្តិលោកជាអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិហើយលោកជាអ្នកនយោបាយជើងចាស់ម្នាក់លោកធ្លាប់ជាអ្នកតំណាងរាស្ត្ររបស់គណៈបក្សសមរង្ស៊ីយូរឆ្នាំហើយហើយគឺជាអតីតរដ្ឋគណៈរាជ គណៈបក្សសមរង្ស៊ីឥឡូវនេះដោយសារតែមានការចលនាដ៏ធំមួយលោកក៏បានចូលរួមជាមួយគណៈបក្សសង្គ្រោះជាតិហើយនេះជាលើកទី4ហើយដែលលោកបានមកបំពេញទស្សនកិច្ចនៅសហរដ្ឋអាមេរិកហើយជាលើកទី1មកដល់អញ្ជើញមកដល់បំពេញបេសកកម្មនៅរដ្ឋរូអៃឡង់យើងហ្នឹងមុននឹងអញ្ជើញមកដល់រដ្ឋរូអៃឡង់លោកបានអញ្ជើញទៅដល់ទីក្រុងឡូវែលទីក្រុងហ្វូរីវើហើយនៅរដ្ឋកូណេតិកិតបាទ ហើយមុននឹងជូនវេទិកានេះទៅអាដាមខ្ញុំបាទសូមរំលឹកទៅដល់គណៈកម្មការនៅហ្វូរីវើបាទគណៈកម្មការហ្វូរីវើលោករិទ្ធគីតិតសូមប្រមូលគ្នាដើម្បីមកជួបនឹងអាដាមពេលណាដែលលោកអាចធ្វើបានដើម្បីកុំឲ្យរងចាំយូរទៅទៀតបាទខ្ញុំបាទសូមស្វាគមន៍ហើយសូមអស់លោកស្រីអបអរសាទរទាំងឡាយឲ្យបាន ជាឡើងជាកិច្ចស្វាគមន៍នៅកក់ក្ដៅចំពោះអាយ៉ងយឹមសវណ្ណបាទសូមអរគុណបាទហើយសូមបន្ថែមទៅទៀតអាយ៉ងយឹមសវណ្ណគឺជាមន្ត្រីមួយរូបនៅក្នុងបណ្ដាមន្ត្រីយ៉ាងច្រើននៅក្នុងគណៈកម្មការចម្រុះចរចាជាមួយនឹងគណៈបកប្រជាជនរហូតតាំងពីបោះឆ្នោត ជាប់គាំងនៅថ្ងៃទី26ខែ8កក្កដាពីពាន់ដល់ថ្ងៃរហូតមកដល់សប្តាហ៍នេះបាទម្ដងទៀតបាទសូមស្វាគមន៍ឯកឧត្តមយុសវណ្ណបាទសូមអរគុណអង្គសាលអនុគណៈកម្មការទាំងអស់ដែលបានរៀបចំការជួបជុំនេះជាបឋមខ្ញុំសូមគោរពលោកប្រធានគណៈបក្សសង្គ្រោះជាតិអាមេរិកខាងជើង សូមគោរពលោកប្រធានលោកអនុប្រធានប្រធានទាំងសហការីទាំងអស់នៃគណៈបក្សសង្គ្រោះជាតិប្រចាំរដ្ឋអៃឡង់មានលោកប្រធានគណៈបក្សសង្គ្រោះជាតិទៅតែជាប់ឆ្នោតជាថ្មីនៅរដ្ឋខេត្តកណ្ដាលហើយខ្ញុំសូមគោរពបងប្អូនជំនួយជាតិទាំងអស់ហើយជាពិសេសសិល្បៈកសិល្បករសិល្បការនីបានមកចូលរួមនៅក្នុងកម្មវិធីនៅថ្ងៃនេះខ្ញុំសូមខ្លីទេ ខ្ញុំសូមតែបញ្ជាក់ថាថ្ងៃនេះខ្ញុំសូមពន់នំនៅព័ត៌មាននៃសេចក្តីជ័យជំនះរបស់អ្នកប្រជាធិបតេយ្យរបស់ប្រទេសកម្ពុជាដែលបានបញ្ចប់បេសកកម្មបង្រួបបង្រួមអ្នកប្រជាធិបតេយ្យឲ្យក្លាយទៅជាកត្តាគណៈបកតែមួយដែលពេញទឹកទឹកជាមួយគណៈបកប្រជាជនកម្ពុជា
ាប់តាំងពីពេលនេះតទៅគណៈបកផ្ដាច់ការអ្នកផ្ដាច់ការមិនអាចធ្វើអ្វីប្រជាជាតិខ្មែរបានតទៅទៀតទេហើយឥឡូវនេះយើងកំពុងតែតស៊ូតស៊ូជាមួយនឹងអំណាចផ្ដាច់ការតស៊ូជាមួយនឹងប្រទេសយួនដែលមានមហិច្ឆតាប៉ុនប៉ងលេបទឹកដីរបស់យើងហើយឥឡូវនេះគណៈបកសង្គ្រោះជាតិបានដណ្ដើមយកបេះដូងប្រជាពលរដ្ឋខ្មែរទាំងអស់ទូទាំងប្រទេសមកដាក់ក្នុងដៃមិនដែលមានការរួមរងគ្នាបែបនេះទេបងប្អូននៅក្នុងប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាឥឡូវនេះប្រជាពលរដ្ឋខ្មែរភ្ញាក់រលឹកច្រើនណាស់នៅក្នុងប្រទេសនៅលើសកលលោកនៅគ្រប់បណ្ដាប្រទេសទាំងអស់រួមជាមួយនឹងសហគមន៍អន្តរជាតិអង្គការសហប្រជាជាតិបណ្ដាប្រទេសមហាអំណាចធំៗគឺឥឡូវនេះកំពុងរួបរងជាមួយនឹងគណៈបកសង្គ្រោះជាតិដើម្បីផ្ដួលរំលំរបបផ្ដាច់ការនៅក្នុងប្រទេសកម្ពុជាខ្ញុំសូមឲ្យបងប្អូនគិតពិចារណាថាប្រទេសជាតិយើងកំពុងតែមានគ្រោះថ្នាក់ហើយត្រូវការយើងជាអ្នកសង្គ្រោះហើយឥឡូវនេះខ្ញុំមកទីនេះគឺខ្ញុំសូមឲ្យបងប្អូនពិចារណាលើថាយើងត្រូវតែរួបរងគ្នាយើងត្រូវតែទប់ស្កាត់កុំឲ្យការលំបាកកុំឲ្យទុក្ខវេទនាកុំឲ្យភាពព្រៃក្រនេះឈានចូលពីកូនរបស់យើងដល់ចៅរបស់យើងដល់ចៅទួតរបស់យើងយើងត្រូវតែបញ្ចប់ភាពព្រៃក្រការលំបាកវេទនាចាប់តាំងពីថ្ងៃនេះតទៅតាំងនាមគណៈបកសង្គ្រោះជាតិខ្ញុំសូមជម្រាបថាអ្វីអ្វីដែលបានកើតចេញជាផ្លែផ្កានៃការផ្លាស់ប្ដូរផ្នត់គំនិតដ៏ល្អរបស់ប្រជាពលរដ្ឋខ្មែរនៅពេលនេះគឺដោយសារតែការចូលរួមទាំងបងប្អូននៅក្នុងប្រទេសនៅក្រៅប្រទេសហើយជាពិសេសការជួយឧបត្ថម្ភនៅថវិកាគ្រាន់តែពីពេលបោះឆ្នោតមកពេលនេះគឺជាង1លានដុល្លារសហរដ្ឋអាមេរិកជួយទៅកាន់បកសង្គ្រោះជាតិហើយក្នុងនេះគឺនៅសហរដ្ឋអាមេរិកនេះតែម្ដងដែលយើងប្រមាណប្រហែលបានប្រហែលជា 80% 70% ទៅ 80% នៃថវិកាដែលបានជួយទៅគណៈបកសង្គ្រោះជាតិជាង1លានដុល្លារចាប់តាំងពីថ្ងៃទីចាប់តាំងពីខែ7ឆ្នាំ2013នេះជាមោទនភាពដ៏ធំធេងដែលជាបង្ហាញឲ្យឃើញពីសាមគ្គីភាពនៃបងប្អូនសប្បុរសជនយើងទាំងអស់ដែលទោះបីជាចាក់ចេញមករស់នៅក្នុងសហរដ្ឋអាមេរិកដោយសារតែមានការគាបសង្កត់ដោយសារតែបញ្ហាអំពី20គម្រាម20រំលោភសិទ្ធិមនុស្សនៅក្នុងប្រទេសរបស់យើងក៏ដោយទោះជាបងប្អូនមានជីវភាពធូរធាររស់នៅបានសុខសប្បាយក្នុងប្រទេសមួយដែលមានអរិយធម៌ក៏គង់ពោះនៅលើសកលលោកនេះក៏ដោយក៏បងប្អូនយើងតែងតែនឹកឃើញទៅដល់មានទុក្ខឃុំដល់កំសត់របស់យើងហើយខ្ញុំសូមថ្លែងអំណរគុណដល់ជាជ្រៅសូមឲ្យបងប្អូនទាំងអស់បន្តវប្បធម៌នៃការរួបរងសាមគ្គីគ្នាបែបនេះដើម្បីជាតិយើងទៅពេលខាងមុខតទៅទៀតសូមជំរាបថាថាវិការដែលបងប្អូនបានរៃអង្គាសពីគ្រប់ទិសទីនៃសហរដ្ឋអាមេរិកទាំងទូទាំងសកលលោកគឺមិនគឺត្រូវតែប្រើប្រាស់ឲ្យប្រកបដោយតម្លាភាពនិងការទទួលខុសត្រូវសូមជំរាបថាមិនឲ្យមានការបាត់បង់សូម្បីតែ1ដុល្លារអ្នកបកសង្គ្រោះជាតិនឹងរៀបចំជាប្រព័ន្ធមួយដែលមានការគ្រប់គ្រងដ៏មានប្រសិទ្ធភាពដើម្បីធានាថាឲ្យបងប្អូនមានសេចក្តីសង្ឃឹមមានជំនឿថាអ្វីអ្វីដែលបងប្អូនបានជួយទាំងពេលវេលាទាំងកម្លាំងកាយទាំងកម្លាំងចិត្តទាំងថវិកាគឺបានដល់ដៃប្រជាពលរដ្ឋខ្មែរឲ្យត្រូវកត់ត្រាជាប្រវត្តិសាស្ត្រនៅក្នុងសម័យនេះកាមូនខ្ញុំសូមបញ្ចប់តែប៉ុណ្ណឹងតែមុននឹងបញ្ចប់ខ្ញុំសូមថ្លែងអំណរគុណជាថ្មីម្ដងទៀតហើយសូមជូនពរឲ្យបងប្អូនអង្គមីទាំងអស់ទទួលបាននៅជ័យជំនះក្នុងការរកទទួលទានក៏ដូចជាការបំពេញភារកិច្ចបំពេញកាតព្វកិច្ចនៅក្នុងក្រុមគ្រួសាររបស់ខ្លួនហើយជាពិសេសគឺការបំពេញនៅកាតព្វកិច្ចជូនប្រជាជាតិដល់ក្រុមសត្វរបស់យើងបន្តទៅទៀតវេទិកាសាធារណៈជាមួយអាយ៉ដាមយឹមសវណ្ណដែលបានប្រព្រឹត្តទៅនៅថ្ងៃអាទិត្យ15រោចខែផល្គុនឆ្នាំម្សាញ់បัญចស័កពុទ្ធសករាជ2557ត្រូវនៅថ្ងៃទី30ខែមីនាគ្រិស្តសករាជ2014នៅទីក្រុង Providence រដ្ឋ Rhode Island សហរដ្ឋអាមេរិកដែលព្រះដេចគុមម្ចាស់លោកតាលូជេលោកលោកស្រីអ្នកនាងកញ្ញានិងបងប្អូនជួបជាតិបានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះហើយកម្មវិធីផ្សាយរបស់ទូរទស្សន៍សម្ពន្ធ News នៅក្នុងថ្ងៃនេះក៏បានឈានចូលដល់ទីបញ្ចប់ដែរដូច្នេះខ្ញុំប្រការណានាងខ្ញុំសុចិន្តាមុនីក៏សូមលំអោនកាយក្រាបថ្វាយបង្គំលាព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងសូមជម្រាបលាលោកតាលោកយាយលោកស្រីអ្នកនាងកញ្ញានិងបងប្អូនជុំជាតិដោយសេចក្តីនឹករលឹក
Sum Pradaja Kumacha looked at Jay Lugu Slenin in Kenya to Tunapotapo and Lai Pram Proka, Kuayu, Vana, Sokha Pelet, Nung Pede Pinet, Kumbay Clean Clear Lai. Sum Opera Kun, Sum Okun.